បងប្អូននេះគឺជាលិខិតអំពាវនាវរបស់រដ្ឋបាលឃុំដងកាំបិតស្រុកសណ្ដានខេត្តកំពង់ធំ មានសេចក្តីសោមនស្សរីករាយសូមជូនដំណឹងទៅដល់ឯកឧត្តមលោកជំទាវលោកស្រីមន្ត្រីរាជការបងប្អូនអាជីវករអ្នកលក់ដូរសប្បុរសជនទាំងអស់មេត្តាជ្រាបថា ដើម្បីជាការបង្កបរិយាកាសសប្បាយរីករាយនិងជាការលើកទឹកចិត្តទៅដល់ក្មួយៗបងប្អូនសិស្សានុសិស្សនៅក្នុងឱកាសបើកបវេសនកាលឆ្នាំសិក្សា2025-2026ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2025នាពេលខាងមុខនេះហេតុដូច្នេះរដ្ឋបាលឃុំដងកាំបិត សូមធ្វើការអំពាវនាវទៅដល់ឯកឧត្តមលោកជំទាវលោកអញ្ញាបងប្អូនសប្បុរសជនទាំងអស់សូមចូលរួមឧបត្ថម្ភគ្រប់គ្រងតាមកម្លាំងសទ្ធាជ្រះថ្លារៀងៗខ្លួន តាមរយៈជាថវិកាក្តី ជាសម្ភារៈសិក្សាក្តី ដើម្បីរដ្ឋបាលឃុំដងកាំបិតមានលទ្ធភាព ជួយឧបត្ថម្ភគ្រប់គ្រងទៅដល់បងប្អូនក្មួយៗដែលជាសិស្សានុសិស្សនៅក្នុងឱកាសបើកបវេសនកាលឆ្នាំសិក្សា2025-2026នាពេលខាងមុខនេះបាទហើយមិនថាតែរដ្ឋបាលឃុំដងកាំបិតមួយទេបាទរដ្ឋបាលឃុំគ្រប់ឃុំទាំងអស់នៅក្នុងស្រុកសណ្ដាននៃខេត្តកំពង់ធំក៏មានកម្មវិធីបើកបវេសនកាលដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2025នាពេលខាងមុខដូចគ្នាដែរហេតុដូច្នេះសូមបងប្អូនដែលជាសប្បុរសជននានាដែលចង់ចូលរួមជួយឧបត្ថម្ភគ្រប់គ្រងតាមរយៈថវិកាក្តីជាសម្ភារៈសិក្សាក្តីនោះក៏សូមតាក់ទងទៅរដ្ឋបាលឃុំនីមួយៗនៅក្នុងស្រុកសណ្ដានបាទហើយរដ្ឋបាលឃុំនឹងយកសម្ភារៈនិងថវិកាទាំងអស់នោះដើម្បីផ្ដល់ជូនទៅដល់ក្មួយៗបងប្អូនសិស្សានុសិស្សនៅក្នុងឱកាសដែលបើកបវេសនកាលនាថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2025នៅថ្ងៃនោះផងដែរបាទសូមអរគុណ។